ចាសសូមជម្រាបសួរទៅកាន់អតិថិជនអាជីវករទាំងអស់ផងដែរថ្ងៃនេះខាងក្រុមហ៊ុនយើងខ្ញុំបានបង្ហាញជូនក៏ដូចជាណែនាំនៅផលិតផលថ្មីចានេះគឺជាប្រភេទក្លូតាចាជាប្រភេទថ្នាំញ៉ាំសាច់ស្អាតជំនួយដល់ស្បែកអត្ថប្រយោជន៍របស់គាត់គឺជួយជំនួយសរសៃសក់ស្បែកនិងដងខ្លួនទាំងមូលឲ្យសចាជាពិសេសហ្នឹងគឺក្រចក ដែលបងប្អូនណែគាត់មិនសូវជាមានក្រចកវែងស្អាតឬមួយក៏ក្រចកគាត់នឹងដូចថាឧស្សាហ៍ដាច់អញ្ចឹងគឺអាចប្រើជាមួយនឹងក្លូតាខូឡាជែននេះបានចាជំនួយស្បែកក្បាលនិងសក់ឲ្យមួយទៀតធ្វើឲ្យក្មេងជាងវ័យចាជំនួយស្បែកឲ្យសក់ខ្លាំងតែម្ដងចាហើយប្រើតែរយៈពេល 5 ទៅ 7 ថ្ងៃប៉ុណ្ណោះបងប្អូននឹងឃើញប្រសិទ្ធភាពចានៅក្នុងហ្នឹងមាន15គ្រាប់ ចាសម្រាប់បងប្អូនដែលគាត់មានវ័យចាប់ពី40ឆ្នាំឡើងទៅគាត់អាចញ៉ាំម្ដងពីរគ្រាប់ហើយសម្រាប់បងប្អូនដែលមានវ័យចាប់ពី40ឆ្នាំចុះរហូតដល់15ឆ្នាំអញ្ចឹងគាត់អាចញ៉ាំមួយថ្ងៃតែមួយគ្រាប់ទេណាចានេះនេះខ្ញុំនឹងបង្ហាញពីការញ៉ាំជម្រាបប្រាប់តែម្ដងចានៅក្នុងការញ៉ាំខូឡាជែនក្លូតានេះតបដែរគឺយើងអត់មានអីលំបាកទេចានេះគឺយើងគ្រាន់តែ បកញ៉ាំធម្មតាដូចថ្នាំផ្សេងៗអញ្ចឹងណាចាហើយនេះចានេះគឺជាគ្រាប់ថ្នាំចាមានប្រសិទ្ធភាពខ្លាំងមែនតើចាគ្រាប់ថ្នាំនេះចាយើងញ៉ាំតែ 7 ថ្ងៃទៅគឺឃើញផលតែម្ដងណាចានេះរួយរាល់ចាក្លូតានេះគឺជំនួយស្អាតខ្លាំងមែនតើចា បងប្អូនប្រើតែ 7 ថ្ងៃបងប្អូននឹងឃើញផលណាប្លែកខ្លាំងជាងគេគឺរង្វង់កន្ទុយភ្នែកដែលយើងមានស្នាមជួមជ្រួញតិចៗហ្នឹងណាជាពិសេសមកទៀតគឺស្បែកយើងចាប់ផ្ដើមឡើងសក្លែកតែម្ដងប្រើតែ 7 ថ្ងៃប៉ុណ្ណោះនេះខ្ញុំសូមធានាថាប្លែកតែម្ដងណាតម្លៃ $25 តែប៉ុណ្ណោះសូមកុំភ្លេចណាចូលជាតំណាងចែកចាយចំណាយដើមទុនត្រឹមតែ $80 តែប៉ុណ្ណោះអរគុណច្រើនសម្រាប់ការសហការរកស៊ីជាមួយនឹងក្រុមហ៊ុនយើងខ្ញុំក៏សូមជូនពរបងប្អូនទាំងអស់គ្នាហេងហេងទាំងអស់គ្នាផងដែរចាអរគុណ